ួងកំពុងអង្រួនបេះដូងអ្នកចង់បានស្ដេចថត Portrait Honor 200 Series កាលពីយប់មិញនេះក្រុមហ៊ុន Honor បានបង្ហាញនៅវត្តមានស្ដេចថត Portrait Honor 200 Series 5G គឺ Honor 200 5G Memory 256GB តម្លៃ $369 និង Memory 512GB តម្លៃ $399រីឯ Honor 200 Pro 5G តម្លៃ$549ថែមកាដូក៏ក្រៅចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី11កក្កដាឆ្នាំ2024អតិថិជនអាចធ្វើការកម្មង់ Smartphone ស៊េរីថ្មី Honor 200 5G នៅតាមបណ្ដាលហាងលក់ទូរស័ព្ទនានាទូទាំងប្រទេស Honor 200 5G ស្ដេចថត Portrait ត្រូវបានក្រុមហ៊ុនសម្រិតសម្រាំងនៅរូបរាងស៊ីវិល័យទាន់សម័យបំពាក់បន្ទះអេក្រង់ OLED ដែលមានកែមកង់ទំហំ 6.7 អ៊ីងជាមួយល្បឿនអេក្រង់ 120Hz ជាប់នៅបច្ចេកវិទ្យាការពារផ្នែកកម្រិតខ្ពស់ 150% មានកាមេរ៉ា AI 50 megapixel 3គ្រាប់មាន sensor ធំ 7.1 inch ជាប់មុខងារ AI portrait ថតរូបបែប studio បំពាក់នៅបន្ទះ chip Snapdragon 8S ចំនួនទី3ទំហំថ្ម 5200 mAh កម្លាំងសាកថ្ម 100 W សាក15នាទីបាន 50%នឹងបច្ចេកវិទ្យា wireless charge 66 W សាកថ្ម30នាទីបាន 60% ជាពិសេសមានបំពាក់នៅប្រព័ន្ធទប់កម្ដៅ 2.0 ថែមទៀតផងសម្រាប់អតិថិជនដែលចាប់អារម្មណ៍អាចធ្វើការកម្មង់ទុកមុនចាប់ពីថ្ងៃនេះរហូតដល់11កក្កដា2024ស្ដេចថត Portrait Honor 200 5G Memory 256GB តម្លៃ $369និង Memory 512GB តម្លៃ $399នឹងទទួលបានកាស Bluetooth case និង screen ការពារ RE Honor 200 Pro 5G តម្លៃ$549នឹងទទួលបាននាឡិកា GS3 case និង screen ការពារនេះខ្ញុំមករកពីកម្មវិធី 60B